ដំណើរកំសាន្តមានអ្វីច្រើនមែនទេ?គ្មានបញ្ហា។ជាមួយ Smart Target with Step Sensor គ្រាន់តែដាក់ទៅគៀកឃ្លុបរថយន្តហើយថយក្រោយបន្តិចឃ្លុបនឹងបាក់ស្វ័យប្រវត្តិ។មិនតែប៉ុណ្ណោះឃ្លុបខាងក្រោយឡានមានទំហំធំទូលាយដែលអាចដាក់អីវ៉ាន់បានយ៉ាងច្រើន។ទីរថយន្ត3បាង7កៅអីធំទូលាយកន្លែងដាក់ភេសជ្ជៈរហូតដល់10កន្លែង Act Connect Apple CarPlay ដែលអាចមើល Map និងស្ដាប់ចម្រៀងក្នុងពេលតែមួយជាមួយ Surround Sound 8គ្រាប់ឮច្បាស់ល្អរុនសាក់ថ្ម Fast Charge រហូតដល់220 V សាក់បានគ្រប់គ្រឿងអេឡិចត្រូនិកអាចបង្ហាញការងារនិងគៀបសក់ក្នុងពេលចេញដំណើរផងដែរល្អយ៉ាងនេះដាក់មកត្រៀបជាមួយមិត្តអី